ដែលវាសឹងថាមិនដែលមាននៅក្នុងប្រវត្តិនៅក្នុងជួរអភិបាលខេត្តនៅក្នុងប្រទេសខ្មែរយើងរបស់នេះហើយនេះគឺជាអំពើមួយដែលធ្ងន់ធ្ងរណាស់សរសើរបាបកម្មអញ្ចឹងបានជាបារមីព្រះអង្គគោះស្រោកដែលជាគេហៅថារាជធានីអង្គររបស់យើងមុនគេមិនរួមជួយហើយជាពិសេសទៅទៀតកន្លងទៅគឺមិនមែនថាដោយសារតែអស់ស័កសមត្ថកិច្ចចាប់ឲ្យបានខ្ញុំហ៊ានអ៊ូទេខ្ញុំមិនសូវត្រូវជាមួយអភិបាលអតីតអភិបាលខេត្តចំលើយហ្នឹងទេខ្ញុំហៅថាគាត់ឆ្លើយពេលដែលមានរឿងកើតឡើងគឺថាលើក្នុងអង្គប្រជុំអបគណៈជួរអភិបាលរងអភិបាលរងប្រធានមន្ទីរដែលខ្លះគាត់ស្ទើរតែចូលនិវត្តន៍ព្រោះប្រមាណខែទៅមុខនេះគឺជួរគណៈអភិបាលខេត្តតកែនេះគាត់ចូលនិវត្តន៍ច្រើនណាស់ចា៎គឺថាសឹងគេបង្កើតក្បាលបានណាពេលខ្លះនិយាយមកគ្មានសុជីវតវាអត់សមកន្លែងណាជីចវាយខែសោះអានេះហើយរៀនចេះដឹងច្រើនណាប៉ុន្តែគ្មានវិយាហើយឡើងធំទៀតនឹងអាងកន្លងទៅអាងខ្សែចេះតែលើកឡើងមនុស្សចោលមសៀតចេះតែមកធ្វើអញ្ចឹងហើយឲ្យគេគ្រប់នេះបើសិនជាមានការប្រកួតប្រជែងមានខែតកែបោះឆ្នោតចាំងគេទាំងអស់គឺតែចំលើយណាហើយសិតតកូនប្រសាកូនជួរឋានៈដឹកនាំទៀតហើយល្បីខែហ្នឹងកន្លងទៅប្រជាជនគេខឹងណាគេនិយាយមិនបានថ្ងៃហ្នឹងខ្ញុំនិយាយជំនួសអ្នកខែតកែគេតឹងតូងគេធ្វើអានេះហ่าចំលើយគេថាសវ័យខែចំលើយរហូតដល់អញ្ចឹងបានទៅជាគៀតកសម្រាប់គេហើយពឹងថាធ្វើឲ្យប៉ះពាល់ខូចកិត្តិយសគេហើយជាងណិតអ្នកបងប្អូនខេត្តតកែវខ្លះគេរងគោះគេហើយសម្ដីឆ្លើយគោះខ្ញុំធ្លាប់ប៉ះម្ដងហើយពេលដែលទៅរួមវិភាគទានក្នុងការស្រាយបញ្ហាកោតកម្មទៅពេញខេត្តតកែវខ្ញុំធ្វើការជាមួយអតីតស្នងការនៅទីនោះប៉ុន្តែខេត្តតកែវស្អែកឡើងរោរឿងគេហើយថាហេតុអីបានសោយវិភាគទៅដោះអញ្ចឹងបានខ្ញុំប្រាប់ទៅស្នងការខ្ញុំដឹងថាគាត់បើកទូរស័ព្ទមកខ្ញុំថាបងឯងនៅចិត្តច ਵਾਈ ខេត្តបងឯងបើកទូរស័ព្ទឲ្យលឺហើយខ្ញុំលេងច ਵਾਈ ខេត្តនឹងម្ដងខ្ញុំថាជួយអាច ਵਾਈ ខេត្តនឹងបើហឺនម៉េះខ្ញុំនិយាយចឹងទៅយើងទៅជួយសោះហើយមិនក៏ទៅរករឿងអីគេចឹងបានខ្ញុំនិយាយថ្ងៃហ្នឹងមិនមែនខ្ញុំទៅនិយាយយូរហើយខ្ញុំបណ្ដាលគេនេះបណ្ដាលគេច ਵਾਈ ខេត្តណាឆ្លើយដូចឡាយបណ្ណៈនឹងទីអានេះគឺថាឆ្លើយជាទីបំផុតហើយអ្នកនៅចិត្តមន្ទីរហ្នឹងគេធូនទូងចិត្តគេចឹងហើយណាអស់លោកមហានថាខ្ញុំថាជំនួសឲ្យមកទៅវាតឹងទូងយូរហើយហើយអរគុណរដ្ឋាភិបាលសង្ឃឹមថាអភិបាលក្រោយដែលលោកជាកូនភាសាលោកអតីតច ਵਾਈ ខេត្តស្រីបេនដែលចេញពីគ្រូបង្រៀនលោកមានទេពកោសលជាសាស្ត្រាចារ្យលោកយកសមានចិត្តប្រជាពលរដ្ឋនៅក្នុងខេត្តតកែវរបស់លោកឡើងវិញយកបេះដូងគេកុំយកលុយទៅទិញកុំយកស្អីអំណោយស្អីវិតាមីនសេឯណាអត់ស្មើនឹងយកបេះដូងគេទេបញ្ហាមានរឿងដោះស្រាយកុំកាងណាក៏ឡងទៅនឹងអាច ਵਾਈ ខេត្តអញ្ចឹងហើយអាបងថ្លៃណាអាប៉លីណាអានក៏កូនភាសាអ្នកធំដែរប៉ុន្តែមិនដល់ប៉ះពាល់ទេលោកអើយគ្រប់ថាដឹកនាំផ្សេងទៀតនេះទៅកាន់ស្នងការរងទទួលបន្ទុកសេដ្ឋកិច្ចគោះលុយឲ្យយកតាំងលុយធំមួយឡើងនេះជក់ជាក្តាមធ្វើបាបគេនៅខេត្តតកែវបើមានតែមន្ត្រីធននឹងបែរទៀតអាលីអស់អញ្ចឹងបានកន្លែងខ្លះសារព័ត៌មានគេរិះគន់យឺក៏ខ្ញុំរិះគន់អីកុំខឹងខ្ញុំប្រឡងទៅខ្ញុំស្អប់ជាងគេច ਵਾਈ ខេត្តតកែវនោះឆ្លើយបងខ្ញុំថាចម្លើយថ្ងៃហ្នឹងអស់សាគេនិយាយចឹងចោះហ្នឹងព្រោះអាយុប្អូនខ្ញុំទេបើនឹងចាប់ឧក្រិដ្ឋជនហើយយើងកន្លែងទៀតទៅຕົកចឹងខ្ញុំគោរពលោកពុទ្ធសភាដែលលោកទៅជាអភិបាលខេត្តជូនពរលោកហើយសង្ឃឹមថាលោកនឹងធ្វើឲ្យរីកនៅក្នុងខេត្តតកែវបើទោះបីជាយ៉ាងម៉េចក៏ដោយសូមលោកឲ្យគេស្រឡាញ់ធ្វើម៉េចកាលណាគេស្រឡាញ់លោកគឺគេស្រឡាញ់ដល់ឋានៈដឹកនាំឲ្យពលលោកតំណាងស្មើនឹងលោកស្ដេចព្រះអញមួយនៅខេត្តតកែវហើយក៏ឡងទៅរបៀបឡាយវណ្ណៈហើយអានេះស្មើនឹងធ្វើឲ្យប៉ះពាល់កិត្តិយសគេច្រើនហើយម៉ាត់ណាក៏អានដែរអញ្ចឹងអ្នកដែលបាញ់អ្នកដែលរងគ្រោះដោយសារតែឡាយវណ្ណៈបាញ់នៅក្នុងការ៉ាអូខេយុទ្ធធរឲ្យត្រូវតែប្តឹងត្រូវតែទាសងមកវិញព្រោះការនឹងមានអំណាចប្រហើណា
ខ្ញុំហៅថាអាយវ័យខេតប្រហើនអានេះឆ្លួយមែនតើតែខ្ញុំគាត់ចំណាប់អារម្មណ៍អ្វីដែលបុគ្គលនឹងធ្វើចាជាអតីតជាវ័យខេតហ្នឹងហើយដែលរៀននៅក្នុងខេតតកែវជួគណៈអភិបាលគេស្អប់អានេះស្អប់ជាងអីទៀតមិនដឹងជាហោនិយាយអីថាម៉េចហើយខ្ញុំប្រើភាសានេះល្មមព្រោះអានេះវាដេសឹងថាវាទៅនឹងជាស្អីទៅធ្វើដល់ជាវ័យខេតសម្រាប់គេចាហើយបើនិយាយពីមួយទៀតបើថាលេងលបាយភ្នាល់វិញបើថាបោះបួលវិញវាយចាញ់គេ1000ឲ្យគេ1200 300ណាផឹកសវឹងអួពនុវាអត់សមជាចវៃខែសោះនឹងគឺនឹងដោយសារមិនមែនថាថាអស់ស័កសមត្ថកិច្ចចាប់ឲ្យបាននិយាយណាក៏ឡងទៅក៏ខ្ញុំធ្លាប់រិះគន់ដែរហើយក៏ឡងទៅនឹងខ្ញុំធ្លាប់ទៅសេតតណាតែរឿងឲ្យតែខ្ញុំទៅសេខ្ញុំថាអបតចវៃខែដែលធ្លាប់មានរឿងអាស្រូវបាញ់គេនៅក្នុងកราวគេគេឈឺចាប់ប៉ុណ្ណាណាបើយើងជាអ្នករងគ្រោះវិញយើងឈឺចាប់ណាចាហើយបបាញ់របួសប្រព័ន្ធហ្នឹងហើយឡើងធ្វើចវៃខែទៅនោះវាអយុត្តិធម៌លើមហាអយុត្តិធម៌មិនដឹងថាហ្នឹងជាអូនវាខ្ពស់ហ្មងកាលនោះប៉ុន្តែដល់មកជោកមកជោកអាចលេតបាញ់ជារបួសស្អុយពេញខែតស្រាក់តឡើងទៅធ្វើចវៃខែទៀតនេះនេះជាឧទាហរណ៍មួយដែលប្រជារាស្ត្រគេក្តៅក្រហាយកន្លងទៅបោះឆ្នោតនៅតកែវគណៈបកកណ្ណាចចាញ់ហេតុអីអភិវឌ្ឍនៅនឹងច្រើនចាញ់នឹងច្រើនចាញ់ដោយសារឬប្រើអំណាចគៀបសង្កត់ប្រជារាស្ត្រហ្នឹងខ្ញុំនិយាយថ្ងៃហ្នឹងមួម៉ៅដែរខឹងជំនួសប្រជារាស្ត្រនៅក្នុងតំបន់ហើយយើងជាអ្នកផ្សព្វផ្សាយប្រព័ន្ធព័ត៌មានពេលខ្លះយើងខំការពាររដ្ឋាភិបាលយើងការពារសមិទ្ធផលក៏មិនតែអាមជាមួយពីរឯនេះសំណាងនេះបើទុករបៀបតធន់នឹងទៀតនេះគឺថាជាយើងជាជន់ពេលនេះឲ្យមនុស្សបែបនេះឥឡូវដែលពលគេយេះទុកមិនចំណេញដកចេញក៏មិនខាតនេះឲ្យតែជាប់ទោសអ្នកឯងបានសាងបាបកម្មអ្នកឯងសាងគេច្រើនណាស់បញ្ញាណខណ្ឌគេឈឺចាប់ណាស់ក្រុមគ្រួសារគេឈឺចាប់ប៉ុណ្ណាហើយអ្នកផ្សេងទៀតដែលរងគ្រោះដោយសារតែបុគ្គលអតីតចវាយខេតហ្នឹងគេឈឺចាប់ប៉ុណ្ណាបាញ់គេតាមខ្ញុំដឹងមកបំបែងអត់តន់យកចេញណាអត់តន់នេះគេឆ្លើយបំផុតគ្មានអាណាឆ្លើយជាងចវាយខេតហ្នឹងឆ្លើយណាស់ចរិតឆ្លើយមែនតើចឹងបានខ្ញុំចេះតែនិយាយថាអ្នកឯងឡើងតាមខ្សែអ្នកឯងអយុត្តិធម៌នៅក្នុងការទទួលតែចឹងបានពេលខ្លះប្រជាជនគេបោះឆ្នោតគេមិនមែនខឹងបាក់កណ្ដាលទេសុំទោសសម្ដេចគេស្រឡាញ់សម្ដេចគេគោរពរដ្ឋាភិបាលលោកគិតមើលសម្ដេចកលាហមសគេចឹងបានខ្ញុំនិយាយថាសម្ដេចសាយឈុំប្រធានព្រឹទ្ធសភាដែលជាអិសរាជជនកពូលពេលភ្លៀងលោកទៅរើសសម្រាមនៅផ្សារកដាលវិទ្យាភិបាលណាបែរជាបុគ្គលខ្លះមួយទៀតបានអំណាចបានអីទៅភ្លើធ្វើបាបប្រជារាស្ត្រគេអ្នកឯងអត់មើលគំរូថ្នាក់ដំណងនេះគឺខ្ញុំនិយាយមួយថាថោកទាបណាអំពើដែលអ្នកឯងធ្វើណែសោកស្ដាយបំផុតមិនគួរណាមនុស្សប្រភេទនេះទៅធ្វើជាចវាយខែទេធំណាស់ចវាយខែទេស្មើនឹងនាយករដ្ឋមន្ត្រីខែទេបញ្ជាកងតបបញ្ជាកម្លាំងអីបានទាំងអស់ហើយអាបងប្រើដាក់ទៅទៅគៀបលុយគេអានឹងបលិសសេដ្ឋកិច្ចទទួលបន្ទុកផ្នែកសេដ្ឋកិច្ចតើទៅគៀបលុយគេរាប់ទាំងពាក់ព័ន្ធរឿងជុលមន់កន្លងទៅនេះវារងគ្រោះខ្ញុំអ្នកកសែតពេលខ្លះខ្ញុំវាអត់ចង់ផ្សាយរឿងអញ្ចឹងដល់មិនផ្សាយទៅវាថាអីមិនក៏សោយវាអត់ផ្សាយតែវាពាក់ព័ន្ធអញ្ចឹងអាពួកអននេះវាធ្វើឲ្យខូចគេអស់អញ្ចឹងសូមឲ្យប្រជារាស្ត្រខេត្តតកែវសូមលោកទីងសមានចិត្តត្រឡប់មកវិញគោរពស្រឡាញ់ថ្នាក់ដឹកនាំរបស់យើងទៅគឺថាពេលខ្ញុំនិយាយអញ្ចឹងតែវាខឹងដែរព្រោះមេរឿងខ្ញុំទៅបោះខ្ញុំពេលនោះខ្ញុំតាក់តងជាមួយនឹងនាយឧត្តមសេនីយ៍នេសវឿនខ្ញុំថាបងខ្ញុំសូមបងអនុញ្ញាតឲ្យខ្ញុំសូមទៅជួយដោះនៅខេត្តតកែវតែខ្ញុំមិនត្រូវជាមួយអាចវាយខេត្តនឹងវាងឆ្លើយពេកខ្ញុំធ្វើការជាមួយនឹងស្នងការសូមគោលការណ៍ដោះផ្លូវនយោបាយផងដោះផ្លូវច្បាប់ផងធ្វើយ៉ាងម៉េចដើម្បីសម្រួលបញ្ហាហើយដល់ពេលដោះចប់ដោះអីហើយរៀបការជូនបោះអចង្វាក់អាយវាយខែស្អីឡើងហើយស្រងការទៅលុតរឿងអីឲ្យសរសុភមកធ្វើខ្ញុំថាបើអាវាគ្រាន់បើមិនគេមកដោះឲ្យចប់ទៅចាំបាញ់អ្នកកសែតទៅវិញពេញ
អានេះគឺអត់ខ្ញុំនិយាយបានខ្ញុំគុំអានឹងតាំងពីដើមមកខ្ញុំថាគុំវាថ្ងៃនេះថ្ងៃនេះលេងអស់ដៃនៅលើទាំងព្រោះបជារៀននៅតែកៅគេខឹងណាស់ជួរគណៈអភិបាលគេខឹងណាស់អានេះថោកតាំងពីលេងលបាយលេខបោះពូចាងគេ1000ឲ្យគេតា200 300ផឹកមកនៅដូចទីអីមិនដែលឃើញចវាយខែតណាមកយៀតថោកបែបនេះទេនេះណ៎ឯងបង្ហាញគំរូអាក្រក់ឲ្យគេហើយរំពឹងថានឹងមិនមានករណីបែបនេះទេតែទាំងអស់គ្នាគួរតែគោរពដល់វិញ្ញាណក្ខន្ធឈឹមវណ្ណថាដែលជាអតីតលេខាបកខេតនៅក្នុងសម័យរដ្ឋកម្ពុជាសាសាធានរដ្ឋប្រជាមានកម្ពុជានៅខេត្តសៀមរាបលោកសុកចិត្តបាញ់សម្លាប់ខ្លួនណានៅក្នុងបន្ទប់ដីរបស់ខ្លួនមិនឲ្យអតីតមិនឲ្យជំនាញការយួនទៅចាប់ទេនៅពេលដែលជំនាញការយួននៅសៀមរាបរីកាមកភ្នំពេញខុសតាក់ទងនឹងរឿង3នួននឹងថាជាសមាជិកផ្នែកខមឲ្យមកគូសនៈអកសលជំនាញការយួនចាប់មន្ត្រីបកកណ្ដាលអំណាចពេលនោះធ្វើបាប3នឹងធំសាំងត្រឡប់ដែលមានសរសេរនៅក្នុងសភៅប៊ូទីនរបស់អ្នកកសែតវៀតណាមនិងសភៅឆៃសផងហើយព្រឹត្តិការណ៍នៅក្នុងពាក់កណ្ដាលខែឧសភានៅក្នុងខែឆ្នាំ2024ធ្វើឲ្យផ្អើលអ្នកដឹកនាំពីពេញទៅណាលោកសុកចិត្តបាញ់សម្រាប់ខ្លួននោះវិរៈភាពរបស់លោកណាមិនដឹងថាកូនចៅលោកនៅទៅគួរតែថ្នាក់ដឹកនាំឬក៏ខែនោះលើកទឹកចិត្តគាត់មិនមែនថោកដូចជាវាយខែតកែនេះទេណាគេស្លាប់ខ្លួនបាញ់សម្រាប់ខ្លួនមិនឲ្យយួនចាប់ទេព្រោះអយុធធម៌នេះវិរៈភាពខ្ពស់ណាប៉ុន្តែនេះធ្វើជាវាយខែដែរថោកទាបបំផុតចឹងខ្ញុំនិយាយកន្លែងនេះគឺខ្ញុំសូមទោសទស្សនិកជនថាអីបាននិយាយសយទិភាពនិយាយបែបនេះគឺថាបុគ្គលបែបនេះសំដៅប្រើវាសាហ្នឹងព្រោះវាសាហាវវាអាក្រក់ជួសជាតិវាមិនដែលមានថ្នាក់ជាវាយខែទៅធ្វើបាបសម្លាប់គេឆ្លើយមកចាប់ដោយសារចរិតវាឆ្លើយចឹងបានវាមានថ្ងៃហ្នឹងខឹងណាស់កន្លែងហ្នឹងគឺខ្ញុំនិយាយជំនួសប្រជាជននៅតកែវពួកអស់លោកនិយាយតាម Facebook កន្លែងខ្លះនិយាយមកនេះថាខ្ញុំអ្នកពំខ្ញុំបានរួមពិភាក្សាទានទៅជួយស្រាយតែមិនបានបែរជាអរគុណបែរជាហៅស្រងការឥឡូវគាត់ទៅស្រងការនៅមណ្ឌលគិរីបងសំណាងចឹងខ្ញុំចង់និយាយប៉ុណ្ណេះចង់បញ្ជាក់ឲ្យដឹងសូមទោសហើយយើងមានព័ត៌មានផ្សេងទៀតយើងនឹងអាប់ដេតនៅក្នុងរឿងនេះហើយសូមឲ្យអ្នកនៅខេត្តតាកែវសូមមេត្តាយកជុលគ្រប់គ្រងចង្វាយខេត្តថ្មីព្រោះលោកជាបញ្ញវន្តលោកជាចេញពីសាស្ត្រាចារ្យជាគ្រូបង្រៀនហើយលោកជាកូនភាសាលោកស្រីបេនសង្ឃឹមថាលោកប៊ូស្រីបេនមានកូនភាសាល្អនឹងធ្វើជាចៅហ្វាយខេតមិនដូចឡាយវណ្ណៈទេសង្ឃឹមថាកុំមកពិធីឲ្យសូមលោកឯក្មេងណាទេលោកនឹងទីនសមានចិត្តនៅទីនោះដើម្បីឲ្យគ្រប់គ្រងសកម្មភាពគ្រប់គ្រងលោកវាស្មើនឹងគ្រប់គ្រងបកកណ្ដាលអំណាចវាស្មើនឹងគ្រប់គ្រងរដ្ឋាភិបាលហើយបើថាចៅហ្វាយខេតអ្នកអនុវត្តបើចៅហ្វាយខេតឆ្លើយដូចរបៀបឡាយវណ្ណៈនេះអានឹងចង់អភិវឌ្ឍគូនយោបាយល្អផ្លូវក្រៅកស៊ូអ៊ុតបេតុងដល់វាស្រែទេក៏វាគេមិនបោះឆ្នោតឲ្យដែរណាអញ្ចឹងសូមអរគុណហើយសូមរំពឹងទុកមិនដែលជួបលោកអ៊ុតសុភាទេក៏ប៉ុន្តែជូនពរលោកឲ្យបានជោគជ័យក្នុងបេសកកម្មខាងមុខនេះហើយលទ្ធផលឆ្នោតរបស់ទូបីជាគ្មានវត្តមានបកប្រឆាំងបកប្រឆាំងចូលបោះក្រោយក៏ប៉ុន្តែវិជាពលរដ្ឋនឹងសម្ដៅទៅរកគណៈបកកម្មណៃនឹងច្រើនលុះលុបដល់សមាជិកតាមរយៈនៃលោកអ៊ុតសុភីអភិបាលខេត្តដែលជាអ្នកមានភារកិច្ចអនុវត្តនេះព្រោះលោកជាសាស្ត្រាចារ្យលោកនឹងដឹងអំពីអ្វីសុខទុក្ខព្រោះស្អីក៏ដោយប្រែប្រួលគឺ professor គ្រូនឹងហើយដែលជាអ្នកដឹងមុនគេផ្សព្វផ្សាយគូនយោបាយឬក៏ស្អីក៏ដោយគឺថាគ្រូអញ្ចឹងបើគាត់ចេញពីគ្រូគាត់នឹងមានទេពកោសលហើយទៅពឹងថាអភិបាលក្រុងអភិបាលរងក្រុងតាំងប្រមាណខេត្តតាំងប្រមាណនឹងមានការងារធ្វើមិនធ្វើការតែអភិបាលខេត្តឬក៏នាយកខត្តកាល័យអីណាទេចឹងនឹងធ្វើការងារបានល្អហើយនឹងចែកការងារគ្នាធ្វើហើយប្រហែលជាអំពើអាកាងខុសច្បាប់អាដាល់ទៀតសង្កត់គេនឹងចាប់ហើយរដ្ឋកាលគេហៅថារដ្ឋកាលពួកដេលឆានមកកាន់នឹងគឺចាប់ហើយចឹងសូមអរគុណ